ទេសកម្ពុជាត្រូវបានជាប់ជាសមាជិកក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិសម្រាប់អាណត្តិ1ឆ្នាំ2019ខាងមុខបើតាមក្រសួងការបរទេសកម្ពុជាការជាប់ជាសមាជិកនេះមានសម្លេងគាំទ្រចំនួន183លើ188ក្នុងការបោះឆ្នោតនៅថ្ងៃទី13ខែមិថុនានៅសាលមហាសន្និបាតនៃទីស្នាក់ការអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កអឹងប៊ុនថនជូនព័ត៌មានក្រសួងការបរទេសកម្ពុជាបានចាត់ទុកថានេះគឺជាជោគជ័យថ្មីមួយទៀតរបស់កម្ពុជាក្នុងការលើកស្ទួយកិត្តិយសនិងកិត្យានុភាពជាតិនៅលើឆាកអន្តរជាតិក្នុងឋានៈជាសមាជិកក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការពិភពលោកមួយនេះរដ្ឋាភិបាលកម្ពុជាបានអះអាងថានឹងខិតខំជំរុញស្តង់ដារការរស់នៅឱ្យបានខ្ពស់ការបង្កើតការងារឱ្យបានពេញលេញនិងជំរុញលក្ខខណ្ឌនៃការរីកចម្រើនសេដ្ឋកិច្ចសង្គមនិងការអភិវឌ្ឍលើពីនេះទៀតនៅក្នុងសេចក្តីប្រកាសព័ត៌មានថ្ងៃទី13មិថុនាកម្ពុជាក៏បានបដិញ្ញាចូលរួមជំរុញកិច្ចសហប្រតិបត្តិការវប្បធម៌អន្តរជាតិនិងវិស័យអប់រំព្រមទាំងជំរុញដំណោះស្រាយបញ្ហាសេដ្ឋកិច្ចអន្តរជាតិនិងសុខាភិបាលសង្គមព្រមជាមួយគ្នានេះកម្ពុជាដែលកំពុងត្រូវបានសហគមន៍អន្តរជាតិមួយចំនួននិងអតីតគណៈបកប្រឆាំងចាត់ទុកថាកំពុងតែដើរប្រឆាំងពីគន្លងលទ្ធិប្រជាធិបតេយ្យនោះក៏អះអាងថាកម្ពុជាចូលរួមជំរុញការគោរពសិទ្ធិមនុស្សជាសកលនិងសិទ្ធិសេរីភាពជាមូលដ្ឋាននោះដែរអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសន្តិរីបានបញ្ជាក់បន្ថែមថាកម្ពុជាបានប្រើប្រាស់ពេល3ឆ្នាំដើម្បីបញ្ចុះបញ្ចូលឲ្យប្រទេសនានាគាំទ្រកម្ពុជាឲ្យក្លាយជាសមាជិកក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមនេះដែលត្រូវការសម្លេង2ភាគ3សូមរំលឹកជូនដែរថាប្រទេសកម្ពុជាទើបតែត្រូវបានជ្រើសតាំងឲ្យធ្វើជាអនុប្រធាននៃសម័យប្រជុំលើកទី73របស់មហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2018គឺជាការជ្រើសតាំងសម្រាប់អាណត្តិពីខែកញ្ញាឆ្នាំនេះទៅដល់ខែកញ្ញាឆ្នាំ2019រួមជាមួយប្រទេសចំនួន15ផ្សេងទៀតនិងប្រទេសជាសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកអ៊ុចបុរិទ្ធរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជាបានថ្លែងក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី8ខែមិថុនាថាការផ្ដល់ទំនុកចិត្តពីសមាជិកអង្គការសហប្រជាជាតិចំពោះដំណែងអនុប្រធានមហាសន្និបាតអាណត្តិថ្មីនេះគឺជាការឆ្លើយតបយ៉ាងសមស្របចំពោះលោកសំរងស៊ីដែលធ្លាប់បានអំពាវនាវឲ្យអន្តរជាតិផ្ជួសអាសនៈកម្ពុជានៅអង្គការពិភពលោកមួយនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាលោកសខេងបានប្រាប់ដល់អភិបាលរាជធានីខេត្តទាំងអស់ឲ្យបង្កើនប្រសិទ្ធភាពនៃការសម្រុះសម្រួលនិងដោះស្រាយបញ្ហាទំនាស់ដីធ្លីជូនពលរដ្ឋនៅតាមរាជធានីខេត្តនីមួយៗនេះបើតាមលិខិតរបស់លោកសខេងទៅកាន់អភិបាលរាជធានីខេត្តកាលពីថ្ងៃទី13មិថុនាការជំរុញឲ្យដោះស្រាយបញ្ហាដីធ្លីនេះបើតាមលោកសខេងគឺដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់ឲ្យបានល្អប្រសើរនៅមុនការបោះឆ្នោតវណ្ណសុគន្ធារាយការណ៍ព័ត៌មានរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាលោកសខេងបានដាក់ចេញការណែនាំមួយចំនួនដល់ភិបាលរាជធានីខេត្តទាំងអស់ក្នុងការសម្រុះសម្រួលនិងការដោះស្រាយបញ្ហាទំនាស់ដីធ្លីនានាដល់ប្រជាពលរដ្ឋក្នុងដែនរដ្ឋបាលរបស់ខ្លួនការណែនាំទាំងនេះរួមមានដូចជាត្រូវប្រើប្រាស់យន្តការដោះស្រាយបញ្ហាដីធ្លីដែលមានស្រាប់នៅថ្នាក់រាជធានីខេត្តឲ្យបន្តខិតខំជំរុញការសម្រុះសម្រួលនិងដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពសុចរិតភាពនិងចរិយធម៌ដោយត្រូវចោះទៅជួបជាមួយប្រជាពលរដ្ឋលោករដ្ឋមន្ត្រីសខេងក៏បានប្រាប់
អភិបាលរាជធានីខេត្តទាំងអស់ត្រូវបង្កើនការតាមដាននិងគ្រប់គ្រងសភាពការវិវត្តពាក់ព័ន្ធទៅនឹងបញ្ហាទំនប់ដីធ្លីនៅតាមខេត្តនីមួយៗឲ្យបានម៉ត់ចត់ដើម្បីចូលរួមបង្ការទប់ស្កាត់កុំឲ្យមាននិន្នាការឡើងមកប្រមូលផ្ដុំតវ៉ាដាក់ញត្តិនៅក្នុងរាជធានីភ្នំពេញជាមួយគ្នានេះលោកសខេក៏បានប្រាប់ឲ្យអភិបាលរាជធានីខេត្តទាំងអស់ត្រូវណែនាំដល់អាជ្ញាធរនិងកងកម្លាំងឲ្យរសារបាននូវភាពអត់ធ្មត់នៅក្នុងការបំពេញការងារដោះស្រាយទំនប់ដីធ្លីឬក៏ការតវ៉ានានារបស់ប្រជាពលរដ្ឋដើម្បីបញ្ជៀសនៅអំពើហិង្សាជាដើមយ៉ាងណាក៏ដោយប្រសិនបើប្រជាពលរដ្ឋមានទំនប់ដីធ្លីនៅតាមខេត្តហើយឡើងមកតវ៉ានៅក្នុងរាជធានីភ្នំពេញរដ្ឋមន្ត្រីក្រសួងមកប្រទេសកម្ពុជាបានបញ្ជាអាជ្ញាធររាជធានីភ្នំពេញត្រូវតាមដាននិងចាត់ចែងកងកម្លាំងឲ្យជួយការពារសន្តិសុខនិងសុវត្ថិភាពជូនពួកគាត់បន្ថែមពីលើនេះអាជ្ញាធររាជធានីភ្នំពេញត្រូវតែតាក់ទងទៅរដ្ឋបាលខេត្តដែលពលរដ្ឋឡើងមកតវ៉ានៅភ្នំពេញនេះឲ្យមកដោះស្រាយនិងសម្រុះសម្រួលនាំពលរដ្ឋទៅដោះស្រាយនៅក្នុងដែនសមត្ថកិច្ចរបស់ខេត្តវិញនេះបើតាមការបញ្ជាក់របស់លោកសខេងជាការកត់សម្គាល់ការណែនាំរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជានេះធ្វើឡើងស្របពេលដែលពលរដ្ឋដែលមានទំនប់ដីធ្លីនៅតាមខេត្តនានានៅតែបន្តនាំគ្នាមកស្វែងរកដំណោះស្រាយនៅក្នុងរាជធានីភ្នំពេញហើយវាក៏បានធ្វើឡើងនៅជិតការបោះឆ្នោតមកដល់ផងដែរសម្រាប់លោកសខេងការជំរុញទៅកាន់អាជ្ញាធរថ្នាក់ខេត្តនិងរាជធានីនេះគឺដើម្បីរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈឲ្យបានល្អប្រសើរជាពិសេសចាប់ពីពេលនេះរហូតដល់ការបោះឆ្នោតជាតិនៅថ្ងៃទី29កក្កដាខាងមុខទន្ទឹមគ្នានេះលោកសខេងក៏បានបញ្ជាអាជ្ញាធរនិងកម្លាំងមានសមត្ថកិច្ចទាំងអស់ត្រូវបន្តខិតខំពង្រឹងការរក្សាសន្តិភាពស្ថិរភាពនយោបាយនិងសន្តិសុខសណ្តាប់ធ្នាប់នៅតាមថ្នាក់មូលដ្ឋាននានាឲ្យបានល្អប្រសើរជាពិសេសនៅក្នុងអំឡុងពេលដំណើរការបោះឆ្នោតជាតិនាពេលខាងមុខប្រជាពលរដ្ឋចំនួនជាង200គ្រួសារដែលមានចំនួនដីធ្លីមកពីស្រុកអរ៉ាខេត្តកំពង់ស្ពឺនៅព្រឹកមិញនេះបាននាំគ្នាឡើងមកក្រសួងដែនដីដើម្បីសុំជួបលោករដ្ឋមន្ត្រីជាសភារាការឡើងមករកចម្លើយដោយផ្ទាល់ពីរដ្ឋមន្ត្រីក្រសួងដែនដីនាពេលនេះធ្វើឡើងបន្ទាប់ពីមន្ត្រីក្រសួងដែនដីបានចុះទៅដោះស្រាយដល់ទីកន្លែងចំនួន4ដងរួចមកហើយតែប្រជាពលរដ្ឋមិនអាចទទួលយកបានតាមលោកប៉ាស្រូនតំណាងប្រជាពលរដ្ឋមួយរូបបានថ្លែងថាការដោះស្រាយកន្លងមកគឺពួកគាត់ទទួលបានតម្លៃតិចតួចពេកលោកប៉ាស្រូនពួកខ្ញុំជាប្រជាពលរដ្ឋសូមជួបគាត់ផ្ទាល់មកបាទលោកវាអស់ទំនុកទុកចិត្តហើយជួបតំណាងណាគាត់4លើកមកហើយប៉ុន្តែឥឡូវនេះជាប្រជាពលរដ្ឋក៏សូមជួបផ្ទាល់មកតាមមាត់អស់ចិត្ត2មាត់អស់ចិត្តហើយជួបដើម្បីឲ្យគាត់ដោះស្រាយថាលោកដោះស្រាយដីហ្នឹងថ្ងៃទីប្រមាណខែប្រមាណឲ្យប្រាប់ជាប្រជាពលរដ្ឋទាំងអស់ដើម្បីឲ្យដឹងបាទចង់ដឹងតែប៉ុណ្ណឹងទេអត់មានចង់មកកកកាយអីឲ្យបងបងផ្លាក់ចិត្តទេមានដំណោះស្រាយដែរប៉ុន្តែដំណោះស្រាយឲ្យប្រជាពលរដ្ឋមិនចង់រត់មិនបលាភិមមួយដីយើងបាទដីយើងតបហាត់ឲ្យ200 500យើងយកមក500ដុល្លារទីលានទទួលយកបានទេព្រោះខ្ញុំធ្វើស្រែមួយឆ្នាំ300 400ខាងត្រូវហើយឲ្យខ្ញុំ500ដុល្លារឲ្យខ្ញុំយកមកចង់ជួបបានមកជួបផងណាសូមអរគុណញឹមសុផាដែលបានរៀបចំសម្លេងរបស់ពលរដ្ឋអំបញ្ញមិញនេះក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានប្រាប់ដល់ម្ចាស់និងនាយករោងចក្រសហគ្រាសគ្រឹះស្ថានទាំងអស់ត្រូវអនុញ្ញាតឲ្យកម្មករនិយោជិតបានឈប់សម្រាកចំនួន3ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែកក្កដាឆ្នាំ2018ដើម្បីបានទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាទីកាលទី6នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខជាមួយគ្នានោះក្រសួងការងារក៏បញ្ជាក់ថាបើទោះបីជាឲ្យឈប់សម្រាកមែនតែក្រុមហ៊ុនរោងចក្រទាំងអស់ត្រូវតែរក្សាទុកប្រាក់ឈ្នួលនិងប្រាក់រង្វាន់ធ្វើការទៀងទាត់ដល់កម្មករនិយោជិតដដែលនេះបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងការងារនៅថ្ងៃទី13មិថុនា
ជាសេចក្តីប្រកាសដំបូងមួយដែលផ្លាច់ពីមុនការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលមិនបានផ្តល់ពេលដល់ទៅ3ថ្ងៃឲ្យគណៈកម្មការនយោបាយចិត្តបានឈប់សម្រាកដើម្បីបានទៅចូលរួមបោះឆ្នោតនោះទីអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិនៅថ្ងៃទី14មិថុនានេះបានអំពាវនាវឲ្យពលរដ្ឋក្នុងស្រុកកុំចូលរួមក្នុងយុទ្ធនាការមរៀនដៃស្អាតមរៀនដៃស្អាតគឺជាយុទ្ធនាការមួយធ្វើឡើងដើម្បីបង្ហាញពីការមិនទៅចូលរួមបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខតាមរយៈសកម្មភាពរបស់ពលរដ្ឋខ្មែរនិងអ្នកគាំទ្រអតីតគណបក្សសង្គ្រោះជាតិភាគច្រើនរស់នៅក្រៅប្រទេសអេងគីមហុងជួនព័រមីនលោកគិតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានគូបញ្ជាក់ថាការដាក់អាញាធរអំពាវនាវកុំឲ្យពលរដ្ឋចូលរួមយុទ្ធនាការមរៀមដៃស្អាតព្រោះនេះគឺជាយុទ្ធនាការមួយខុសច្បាប់ខុសច្បាប់ដោយសារតែយុទ្ធនាការនេះមានបំណងប្រឆាំងដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃទី29កក្កដាខាងមុខក្នុងករណីរកឃើញថាមានពលរដ្ឋណាកំពុងតែធ្វើយុទ្ធនាការមរៀមដៃស្អាតឬសកម្មភាពណាមួយដែលបង្ហាញពីការរារាំងពលរដ្ឋមិនឲ្យទៅបោះឆ្នោតជំហានដំបូងសមត្ថកិច្ចនឹងធ្វើការអប់រំអប់រំហើយនៅតែមានសកម្មភាពទៀតអញ្ញាធននឹងប្រើប្រាស់វិធានការតាមផ្លូវច្បាប់នេះបើតាមលោកគិតចន្ទរិទ្ធទាំងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិនិងអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចចាត់ទុកយុទ្ធនាការមរៀមដៃស្អាតនេះថាកំពុងតែដាក់ផ្ទុយពីសកម្មភាពស្របច្បាប់របស់រដ្ឋាភិបាលដែលបានខិតខំពន្យល់ពរដ្ឋពីដំណើរការបោះឆ្នោតរួមនឹងសិទ្ធិនិងភារកិច្ចរបស់ពរដ្ឋចូលរួមបោះឆ្នោតចំពោះលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចជាជាថាពលរដ្ឋមិនដើរតាមយុទ្ធនាការមរៀមដៃស្អាតឡើយហើយថាពួកគេនឹងស្ដាប់ទៅតាមប្រតិសាររបស់ព្រះមហាក្សត្រដែលជំរុញឲ្យពលរដ្ឋអញ្ជើញទៅបោះឆ្នោតសូមបញ្ជាក់ថាយុទ្ធនាការមរៀមដៃស្អាតធ្វើឡើងតាមរយៈការបដូរ profile Facebook ដោយបង្ហាញចង្អុលដៃថាគ្មានទឹកថ្នាំជ្រលក់ដៃក្នុងនោះអ្នកស្រីប៊ូរចនាភរិយាសពលោកកាមលីដែលកំពុងរស់នៅប្រទេសអូស្ត្រាលីតាមរយៈបណ្ដាញសង្គម Facebook បានអះអាងថាជាការបោះឆ្នោតបីលក្ខបីលោដែលអ្នកស្រីនឹងមិនទៅចូលរួមបោះឆ្នោតនោះទេក្រៅពីអ្នកស្រីប៊ូរចនាលោកប៉ាងមុនទៀងប្រធានមជ្ឈមណ្ឌលដើម្បីប្រព័ន្ធផ្សព្វផ្សាយអៃក្រិចហៅកាត់ថា CCIM បានជំរុញអានិងការបដូរ profile Facebook ដើម្បីបង្ហាញរៀបដៃគ្មានពណ៌នៅក្នុងឆ្នាំ2018នេះដោយឡែកក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សកាលពីថ្ងៃទី12មិថុនាថ្មីៗនេះក៏បានចេញមុខរិះគន់ចំពោះការបំផិតបំភ័យដល់ពលរដ្ឋខ្មែរដែលពួកគេអះអាងថាធ្វើឡើងដោយអាជ្ញាធរកម្ពុជាដើម្បីជំរុញឲ្យពលរដ្ឋទៅបោះឆ្នោតនាពេលខាងមុខរដ្ឋមន្ត្រីក្រសួងការពារជាតិចិននិងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាពីថ្ងៃទី16ដល់ថ្ងៃទី20ខែមិថុនាតបតាមការអញ្ជើញពីរដ្ឋមន្ត្រីការពារជាតិកម្ពុជាលោកទៀបបាញ់តាមសេចក្តីប្រកាសរបស់ក្រសួងការពារជាតិកម្ពុជានៅថ្ងៃនេះបានបញ្ជាក់ថាក្នុងដំណើរទស្សនកិច្ចនេះរដ្ឋមន្ត្រីការពារជាតិនៃប្រទេសទាំងពីរនឹងចុះហត្ថលេខាលើកិច្ចសហប្រតិបត្តិការរវាងក្រសួងការពារជាតិកម្ពុជាចិនរួមទាំងចូលរួមក្នុងពិធីបើកសម្ពោធពិព័រណ៍យោធារួមគ្នានៅមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយនៃក្រសួងមហាផ្ទៃនៅថ្ងៃប្រហ័សនេះបានធ្វើពិធីកំទេចផលិតផលចំណីអាហារខូចគុណភាពនិងខុសច្បាប់ដែលមានសារធាតុគីមីប៉ះពាល់ដល់សុខភាពជាង100តោននៅក្នុងភូមិថ្មីពេញពងឃុំដំណាក់រាំងស្រុកឧដុង្គខេត្តកំពង់ស្ពឺការកំទេចចោលនេះត្រូវបានក្រសួងមហាផ្ទៃធ្វើឡើងតាមការបង្គាប់របស់តុលាការបន្ទាប់ពីសមាជិកចម្រុះនៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយបានបង្ក្រាបនិងរឹបអូសពីជនល្មើសដែលចរាចរណ៍ស្តុកទុកផលិតនិងចែកចាយខុសច្បាប់នាពេលកន្លងមកក្រសួងព័ត៌មានកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាក្រសួងបានទទួលសិទ្ធិផ្សាយបន្តផ្ទាល់
ចាសសូមជម្រាបជូនថាក្រសួងបានទទួលសិទ្ធិផ្សាយបន្តផ្ទាល់ផ្ដាច់មុខការប្រកួតបាល់ទាត់ World Cup ឆ្នាំ2018របស់ក្រុមហ៊ុន Cambodian Broadcasting Service Co Ltd នៅលើកញ្ចក់ទូរទស្សន៍ CTN My TV និង CNC ចាប់ពីថ្ងៃទី14ខែមិថុនាដល់ថ្ងៃទី15ខែកក្កដាឆ្នាំ2018ដូច្នេះប្រសិនបើមានការលួចផ្សាយបន្តផ្ទាល់ក្នុងរូបភាពណាក៏ដោយនៅកម្ពុជាដែលរំលោភទៅលើកម្មសិទ្ធិបញ្ញានេះនោះក្រុមហ៊ុនដែលទទួលបានសិទ្ធិផ្ដាច់មុខអាចតវ៉ាតាមផ្លូវច្បាប់បានក្រុមសហជីពមួយចំនួនបានសម្ដែងពីកង្វល់ចំពោះវិសោធនកម្មមេត្រាមួយចំនួននៃច្បាប់ស្ដីពីការងារដែលត្រូវបានរដ្ឋសភាអនុម័តកាលពីដើមខែមិថុនានេះដោយអះអាងថាបានបើកឱកាសឲ្យនិយោជកឬក៏ថៅកែរួចផុតពីកាតព្វកិច្ចទទួលខុសត្រូវចំពោះកម្មករនិយោជិតប៉ុន្តែពីខាងរដ្ឋាភិបាលវិញបានការពារការកែប្រែច្បាប់នេះដោយថាវាបានជួយផ្ដល់ប្រយោជន៍ឲ្យកម្មករទៅវិញទេសូមស្ដាប់សេចក្តីរាយការណ៍របស់អឹងប៊ុនថនលោករងឈុនជាប្រធានសហភាពសហជីពកម្ពុជាដែលបានប្រតិកម្មទៅនឹងសេចក្តីព្រាងច្បាប់ថ្មីស្តីពីវិសោធនកម្មច្បាប់ការងារត្រង់មេត្រាមួយចំនួននេះលោករងឈុនជំនាន់ទៅមានបទកលប្រាក់ទុកអបាជូនកម្មករនៅពេលដែលរងចាស់សភាទី2សូមឲ្យរក្សានៅអង្គការ87ចាស់ហើយទី3សូមឲ្យលៀនរង3ឆ្នាំសូមឲ្យនិយោជកទូទាត់នៅប្រាក់អបំណាច់អតីតភាពទាំងនេះព្រោះកម្មការនេះហើយបើសិនជាធ្វើវិសោធនកម្មបែបនេះហើយមិនបានគិតអំពីផលប្រយោជន៍កម្មករយើងគិតថាវាជាការវិសោធនកម្មជាមួយមិនល្អព្រោះតែធ្វើទៅតាមការចង់បានរបស់និយោជកនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12ខែមិថុនាសហភាពសហជីពកម្ពុជាបានយល់ឃើញថាអត្ថន័យនៅក្នុងមាត្រា87ថ្មីនៃវគ្គខណ្ឌទី4នៃច្បាប់វិសោធនកម្មនេះគឺបានបើកឱកាសឲ្យនិយោជកឬថៅកែរួចផុតពីកាតព្វកិច្ចទទួលខុសត្រូវចំពោះកម្មករនិយោជិតនៅក្នុងករណីសក្តិបាត់ទ្វារចំណែកឯមាត្រា89ថ្មីនៃវគ្គខណ្ឌទី1ដែលកំណត់ការបើកប្រាក់អតីតភាពការងាររៀងរាល់6ខែម្ដងនោះសហជីពនេះយល់ថាស្មើនឹងបញ្ចប់កិច្ចសន្យាការងាររបស់កម្មករនិយោជិតតែម្ដងលោករងឈុនបានថ្លែងបន្ថែមថានៅមាត្រា87ថ្មីវិជ្ជាខណ្ឌទី4ដែលបើកចំហឲ្យនិយោជិតរួចអតិថិជននៅពេលដែលសក្កិសគ្រឹះស្ថានបាត់ទ្វារឲ្យបើយើងមើលនៅក្នុងមាត្រា87ចាស់វិជ្ជាខណ្ឌទី3ហើយចងកាតព្វកិច្ចឲ្យនិយោជកទទួលខុសត្រូវទៅនឹងរាល់រោងចក្របិទទ្វារត្រូវទទួលខុសត្រូវចំពោះកម្មករជាមួយគ្នានោះលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាក៏បង្ហាញជំហរដូចគ្នាទៅនឹងសហជីពរបស់លោករងឈុននោះដែរលោកអាត់ធុនខ្ញុំមិនខុសពីខាងសហជីពខាងនោះដែរគឺទី1គឺច្បាប់នេះអត់បានឆ្លងកាត់ការពិភាក្សារវាងសហជីពខាងពួកយើងទេស្របតែច្បាប់នេះស្កាត់ស្កាត់ក៏ចេញទៅធ្វើការកែប្រែនៅវិស័យការគណៈរដ្ឋមន្ត្រីសភាឲ្យរួចទៅតែម្ដងទី2គឺចំណុចមួយចំនួនដែលចែងនៅក្នុងច្បាប់ការងារបច្ចុប្បន្នហ្នឹងគឺវាមានចំណុចល្អច្រើនហើយហើយយើងមិនបានឃើញថាការកែថ្មីហ្នឹងវាមានចំណុចល្អច្រើនទេវាខ្លាំងខ្លះវាធ្វើឲ្យបាត់បង់អត្ថប្រយោជន៍ឲ្យដូចជាការលុបចោលមាត្រាមួយចំនួនហ្នឹងវាអាចជាការបាត់បង់អត្ថប្រយោជន៍របស់កម្មករលោកអធិជនបន្តថាចឹងជាទូទៅគឺយើងក៏មិនឯកភាពនៅក្នុងការធ្វើសកម្មភាពនឹងដែរយើងនឹងស្នើឲ្យមានការ
ពិចារណាឡើងវិញហើយទោះបីជាអានោះវាជាសិទ្ធិសម្រាប់បរិវត្តទៅដែរប៉ុន្តែខាងសហជីពយល់ឃើញថាវាស្ទឹកមានការប៉ះពាល់ខ្លះទៅដល់លទ្ធភាពរបស់កម្មករក៏ប៉ុន្តែលោកម៉ងប៊ុននាងជាអ្នកនាំពាក្យប្រសិទ្ធិបានហៅការបារម្ភរបស់សហជីពទាំងនេះថាដោយសារតែពួកគេមិនបានចូលរួមប្រជុំជាមួយក្រុមការងារតាក់តែងសេចក្តីព្រៀងច្បាប់វិសោធនកម្មនេះទើបចេះតែលើកឡើងយ៉ាងដូចនេះលោកម៉ងប៊ុននាងច្បាប់នេះគឺគេបានពិភាក្សាជាមួយនឹងនយោជកហើយនឹងអ្នកវិសាជីពមួយចំនួនដោយឡែកគាត់សហជីពគាត់នឹងគាត់អាចបានទៅចូលរួមពិភាក្សាទេហើយគាត់នានាការយើងដឹងហើយថាលោករងឈុននឹងពីណាគេយើងស្គាល់ច្បាស់ទាំងអស់គ្នាហើយអញ្ចឹងយើងមិនបាច់បកស្រាយទេក៏ប៉ុន្តែលោករងឈុនឆ្លើយតបហើយសេចក្តីព្រៀងច្បាប់វិសោធនកម្មនេះក៏មិនបានបោះអញ្ជើញឲ្យខាងភាគីពាក់ព័ន្ធក៏ដូចជាសហជីពចូលរួមពិភាក្សាទៅលើសេចក្តីព្រៀងច្បាប់នឹងផងដែរចំណែកលោកអាត់ធុនក៏អះអាងដូចនេះដែរមិនហៅចូលប្រជុំវិញក៏អត់ដឹងតែម្ដងស្រាប់តែធ្វើការធ្វើវិសោធនកម្មច្បាប់នឹងតែម្ដងហើយជាទូទៅគឺរាល់ការធ្វើវិសោធនកម្មស្អីទាំងអស់មិនថាឡើយច្បាប់ការងារទេគឺច្បាប់ផ្សេងៗហ្នឹងតែតែមានការពិភាក្សាគ្នាចែកមុននឹងធ្វើការងារប៉ុន្តែចម្លែកចំពោះច្បាប់នេះច្បាប់ការងារនៅពេលដែលធ្វើតែប្រែហ្នឹងស្រាប់តែអត់មានខាងជើងខាងថាជីទៅស្រាប់តែច្បាប់ផ្សេងទៅដល់ហើយចំណុចមួយចំនួនដែលយើងគិតថាវាជាអุปสรรកហ្នឹងឥឡូវនេះគឺយើងកំពុងតែពិនិត្យមើលថាឧបសគ្គហ្នឹងវាយ៉ាងម៉េចហើយបើអាចទៅរួចយើងនឹងជជែកគ្នានឹងធ្វើការស្នើពីគោលចំហរបស់សហជីពដើម្បីឲ្យត្រូវព្រឹទ្ធសភាហ្នឹងពិចារណាក្នុងការអនុម័តនឹងច្បាប់ហ្នឹងដែរលោកម៉មមុននាងខ្ញុំគ្រាន់តែចង់ជំរាបថារដ្ឋាភិបាលធ្វើច្បាប់ដើម្បីជួយដល់ពាដល់កម្មកកម្មការនីហើយនឹងឲ្យនយោជកហ្នឹងគឺត្រៀមលក្ខណៈតម្កល់ប្រាក់សម្រាប់សងពេលណាដែលរោងចក្របិទទ្វារគឺយើងនៅសល់អវិការដើម្បីសងទៅគណៈកម្មការកម្មការនេះកុំឲ្យទំនុនទៅលើរដ្ឋាភិបាលអ្នកសងចំនួនអញ្ចឹងគឺច្បាប់ហ្នឹងគឺយើងរៀបចំអញ្ចឹងដើម្បីជួយដល់គណៈកម្មការកម្មការនេះហ្នឹងគឺកុំឲ្យគាត់មានការព្រួយបារម្ភថាគាត់អត់ការងារធ្វើទៅមានបញ្ហាដែលរោងចក្ររត់ចោលទៅគាត់អត់បានសំណងពលកម្មរបស់គាត់អាហ្នឹងបញ្ហាទី1លោកម៉មមុននាងបន្តថាទី2ទៀតយើងខាត់ធានារ៉ាប់រងរហូតដល់ពេលដែលគាត់ធ្វើការយូរទៅគាត់ត្រូវចូលនិវត្តន៍គឺយើងមានប្រាក់សោធននិវត្តន៍ឲ្យដល់កម្មករទៀតហើយបច្ចុប្បន្ននេះគោលនយោបាយរបស់រាជរដ្ឋាភិបាលយើងកំពុងតែគាំពៀមានតាទាំងសិរុហើយនឹងកម្មករកម្មការនេះគិតតាំងពីសុខភាពតាំងពីថែទាំសុខភាពតាំងពីគាត់ឆ្លងទន្លេគាត់មានផ្ទៃពោះអញ្ចឹងគឺគេគិតអស់ថាហើយតែដោយគាត់អត់បានចូលទៅពិនិត្យនិងសិក្សាពីបញ្ហាច្បាប់ហ្នឹងតើច្បាប់ក្នុងមេត្រានីមួយៗហ្នឹងគឺគេសរសេរបានអត់ហើយអញ្ចឹងគឺគាត់អត់បានមើលឲ្យអស់ទេគាត់មិនយកតាមតិចតិចដើម្បីធ្វើការធ្វើបញ្ចេញមតិមកឆាំងមកនេះអញ្ចឹងគាត់ជំនន់នីការរបស់គាត់តែប៉ុណ្្នឹងហើយលោករងឈុននៅក្នុងច្បាប់ថ្មីហ្នឹងដែលតម្រូវឲ្យប្រួរ6ខែនិយោជកត្រូវតែទូទាត់ប្រាក់បំណាច់ជូនកម្មករកម្មការនីព្រមចំណុចនឹងឲ្យដែលនៅពេលដែលទូទាត់នឹងប្រាក់បំណាច់អតីតការងារវាស្មើទៅនឹងរំលាយកិច្ចសន្យារំលាយថាត្រូវបញ្ចប់កិច្ចសន្យាហើយកម្មករត្រូវធ្វើកិច្ចសន្យាជាថ្មីព្រមចំណុចនឹងឲ្យដែលយើងថាប៉ះពាល់សិទ្ធិសេរីភាពរបស់សហជីពប៉ះពាល់ទៅដល់ហើយកម្មករផងដែរនៅពេលដែលនយោជកមិនសប្បាយចិត្តទៅលើកម្មករណាម្នាក់
ទៅលើមេដឹកនាំសក្តិណាម្នាក់ពេលនឹងហើយកម្មនយោជកគ្រាន់តែយកលេសថានឹងឈប់បន្តកិច្ចសន្យាបន្តទៀតទេនឹងកម្មករត្រូវបាត់បង់ការងារមេសក្តិក៏ត្រូវបាត់បង់ការងារយ៉ាងណាក៏ដោយលោកមុំមុននាងជាអ្នកនាំពាក្យប្រសិទ្ធិបានបញ្ជាក់ថាក្រសួងការងារនឹងមានអនុក្រឹត្យដាច់ដោយឡែកមួយទៀតសម្រាប់កំណត់មិនឲ្យទៅកែប្រែប្រាស់កិច្ចសន្យាការងាររយៈពេលខ្លីដោយការបារម្ភរបស់សហជីពនោះទេលោកមុំមុននាងចំណុចនេះគឺក្រសួងដែលតំណាងឲ្យរាជរដ្ឋាភិបាលនោះគឺលោកបានចាប់អារម្មណ៍ពីបញ្ហានេះហើយអញ្ចឹងគឺថារោងចក្រនីមួយៗមិនអាចធ្វើកិច្ចសន្យាខ្លីបានទេគេឲ្យធ្វើកិច្ចសន្យាវែងអានោះគឺគេបានរៀបចំហើយតែគាត់អត់ដឹងអត់បានដឹងពេលដែលគេច្បាប់នឹងចេញហើយបានគេចេញអនុក្រឹត្យមួយទៀតដើម្បីឲ្យនយោជកម្ចាស់រោងចក្រនោះគឺបានរៀបចំចុះកិច្ចសន្យាជាមួយប្រជាពលរដ្ឋនោះគឺជាមួយគណៈកម្មការកម្មការនេះរយៈពេលវែងបាទប៉ុន្តែគេអត់សរសេរនៅក្នុងសម្រងច្បាប់ទេហើយគាត់អត់បានចូលទៅជែកជាមួយនឹងគេផងហ្នឹងហើយគាត់អត់បានដឹងលោករងជនចំពោះអនុក្រឹត្យវារត់តែជាបញ្ហាចំណោទហើយអនុក្រឹត្យជាងដល់ហើយចុះហត្ថលេខាត្រឹមតែនាយករដ្ឋមន្ត្រីចឹងធ្វើឲ្យថាវាហានិភ័យសម្រាប់សិទ្ធិសក្តិក៏ដូចជាកម្មកកម្មការនីតិប្រោជាងដល់ហើយឃើញអាការវិសតនកម្មនេះគ្រាន់តែធ្វើដើម្បីទៅតាមនយោជកចង់បានហើយពំរាមអនុក្រឹត្យថែមទៀតវាមិនអ្វីដែលมันល្អជាងច្បាប់នេះយើងចង់ធ្វើមិនឲ្យទៅធ្វើច្បាប់ជាវៀនរុញទៅដាក់ប្រកាសហើយនឹងអនុក្រឹត្យទៅបាទក៏ប៉ុន្តែលោកជួនមំថុលទីប្រឹក្សាក្រសួងការងារនិងជាប្រធានសហជីពមួយដែលស្និទ្ធនឹងរដ្ឋាភិបាលបានឆ្លើយតបថាអំដាទេទស្សនៈរបស់មជ្ឈុននោះមជ្ឈុនក៏មានទស្សនៈតែអញ្ចឹងឯងបាទគេហៅថាទស្សនៈទៅវិជ្ជាមីខ្ញុំអត់មានខ្ញុំអត់មានទស្សនៈបែបហ្នឹងទេបើគេចង់មជ្ឈុំគេទុកច្បាប់ចាស់វិញវាល្អជាងតាមប្រយោជន៍ទៀតដោយសារតែខាតប្រយោជន៍បងប្អូនកម្មករបានរៀបរៀងសម្បាលខិតខំយើងទៅសម្ដែងទីជួលលោកខិតខំព្រោះមិនបិសោធនកម្មច្បាប់ហ្នឹងត្រង់អាមេត្រាហ្នឹងឲ្យវាចេញឲ្យវាចេញមកព្រមត្រូវបងប្អូនកម្មករយើងពីដើមឡើយទូទាត់ខាងហ្នឹងក៏រ៉ាប់ណាគេដេញចេញបានទូទាត់បានគេអត់ដេញចេញនៅប្រកបឆ្នាំគឺ10ឆ្នាំ20ឆ្នាំ20ឆ្នាំ30ឆ្នាំ30ឆ្នាំហើយហើយចៃដនរោងចក្របិទមួយរោងចក្រមួយបិទមកចាំមកគ្នាធ្វើ20ឆ្នាំដល់ពេលទូទាត់ថាប្រយោជន៍អត់មានបានអីសម្ដេចនាយកដើម្បីការពារបងប្អូនកម្មករហ្នឹងការពារថាប្រយោជន៍បងប្អូនកម្មករលោកសម្ដេចធ្វើសន្តិកម្មលើមេត្រាទាំងអស់ហ្នឹងលោកជួនមំថុលបន្តថាខ្ញុំយល់ថាល្អបាទខ្ញុំយល់ថាល្អហើយបងប្អូនកម្មករទាំងអស់គេគ្រប់គ្រងពួកយើងប្រធានថាជីក2នាក់ហ្នឹងយើងថាมันល្អក៏មិនទៅมันធម្មតាទស្សនៈយើងតែបងប្អូនកម្មករគេរាប់ថាលៀនចុះរាប់អ្នកជាស្វាគមន៍នៅមេត្រានោះសូមបញ្ជាក់ថាវិសោធនកម្មច្បាប់ស្ដីពីការងារនេះត្រូវបានរដ្ឋសភាអនុម័តកាលពីថ្ងៃទី4ខែមិថុនាក៏ប៉ុន្តែសហជីពបានទាមទារឲ្យសមាជិកប្រឹក្សាភិបាលកុំអនុម័តច្បាប់នេះបន្តទៀតដោយថាច្បាប់នេះបានធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍កម្មករនិងសិទ្ធិសេរីភាពរបស់សហជីពតែយ៉ាងណាក៏ដោយអ្នកនាំពាក្យប្រឹក្សាភិបាលបានបញ្ជាក់ថាសេចក្តីព្រាងច្បាប់វិសោធនកម្មនេះត្រូវដាក់ចូលក្នុងរបៀបវារៈនៃកិច្ចប្រជុំគណៈកម្មាធិការចិនត្រៃប្រឹក្សាភិបាលដែលប្រជុំនៅថ្ងៃនេះលោកអធុនហើយខ្ញុំគិតថាវាទុច្ចរិតមិនបានប៉ុន្តែយើងគិតថាបងផុតពីសុខភាពយើងអាចដាក់ទៅមហាមហាក្សត្រឲ្យពិចារណាឡើងវិញប៉ុន្តែបើនៅតែមិនបានទៀតយើងគិតថាយ៉ាងហោចណាស់យើងបានមហាចំហថាជីវិតយើងត្រូវគ្រប់គ្រងច្បាប់មួយចំនួនបើពេលបច្ចុប្បន្ននេះយើងកំពុងដំណើរការពិភាក្សាមើលថាច្បាប់ណាគួរតែបរិសាស្ត្រច្បាប់កន្លែងណាគួរឯកភាពកន្លែងណាដែលចំណុចល្អកន្លែងណាចំណុចមិនល្អ